គ្រាន់តែម្សិលមិញប្រកាសជាមួយនឹងការម៉ៅបេឥឡូវម៉ួយគាត់មកម៉ៅបេប្រើប្រើណាបងតម្លៃធូរថា promotion ជូនគឺ promotion ជូនណាណាអេមួយសំណប់ចិត្តនៅឆ្លៀតទេមកបញ្ជាក់មួយសារទៀតណាថាបងបងចោះមែនអីរដងម៉ៅតម្លៃប៉ុណ្ណេះឥឡូវម៉ៅតម្លៃប៉ុណ្ណេះថាចោះចោះជូនឯមាត់ប្រៃយ៉ាច្រកអញ្ចឹងភ្លាមភ្លាមដឹកយកឲ្យពុកហ្មងអត់ចាំយូរឯងមើលបេអូនផងណាច្រកមឹបមឹបបឹបបឹបពេញពេញបែបហ្នឹងណាបងបងហ្នឹងហើយច្រកដោយអ្នកជំនាញណាបងមិនមែន1ឆ្នាំ2ឆ្នាំទេគាត់នេះជំនាញ20ឆ្នាំជាងឯងបងគ្មានបាក់ចង្កេះចាក៏គ្មានចាផ្អៀងផ្អងអីញ៉ៃញ៉ៃអីដែរឲ្យផតអីទេគឺគាត់ដាក់ទៅមួយណែនបឹបជូនភ្ញៀវហ្មងឆ្លៀតកំងអាវទេត្រង់មកកូនក្រុងទៀតណាយកទៅលក់អមអមលក់ដើមមិនគាត់យកគីបមកគីបអញ្ចឹងណាបងចឹងមិនថាភ្ញៀវភ្ញៀវឬបងបងមួយមួយណាពេញចិត្តស្រឡាញ់ចាអាចធ្វើការកំងបានភ្លាមភ្លាមអាខ្ញុំម្នេះកាន់កាមេរ៉ាថតផងចាហើយគោជួយទុកម៉ូតូឲ្យគេលើកហើយទុកមិនរួចតតឲ្យខាងពូពូក៏ជួយភាសាទៀតគេប្រុសប្រុស2នាក់3នាក់ឯងគេធ្វើអ៊ីអូយផងអាឯងដែលចំហៀងកាន់កាមេរ៉ាថតវាមិនទប់រួចចាអញ្ចឹងត្រូវការជំនួយបន្ថែមតាក់ទងជាមួយនឹងអាវ៉ានៅក្នុងឃ្លាំងបញ្ជាក់ភាសាទៀតណាបងបងមានគ្រប់មុខគ្រប់ចម្រោះតែម្ដងចឹងបងបងត្រូវការធ្វើការតាក់ទងមកពុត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 មកណាតនអាវ៉ាន់មាននៅក្នុងស្តុបស្ដែងស្ដែងតែម្ដងហើយមកមើលបានណាបងណាកាត់មើលបានចងឆ្ងល់កាត់មើលបានស៊ូសិនបានក៏បានតែប្រឹក្សាមុនសិនទៅពេលមើលហើយស្រឡាញ់ពេញចិត្តហើយវឹបយកហ្មងបងចាំការទៀតចាវឹបយកដាក់យកទៅត្មងចាលក់ឲ្យចំណេញចំណេញឆាប់បានលុយមកតែងម៉ួយទៀតខ្ញុំរកតែគាត់លក់ដាច់តាលក់ដាច់កាលណាមកតែងខ្ញុំយកខ្ញុំបានច្រើនទៀតចាអរគុណច្រើនហើយគីបកក្អមរបស់យើងបងបងហើយអសល់តិចតួចទេណាឥឡូវចេញច្រើនមែនតើចាកក្អមចូលច្រើនគ្រាប់ដែរតែឥឡូវសល់តិចតួចទេអញ្ចឹងបងបងដែលគាត់ធ្លាប់យកជាប្រភេទគីបណាហ្នឹងហើយកក្អមបងបងអាចធ្វើការកម្ម៉ង់ពីលើបានណាព្រោះអវ៉ាន់ដាក់ទៅប្រើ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 ជូនភ្ញៀវរហូតច្រកពីរតង់ពីរតង់រហូតនឹងបងច្រកកស៊ូមកមកក្នុងមួយជាន់ហើយបានយើងច្រកជាមួយនឹងបាវពីក្រៅទៀតអីការពីខ្លាចគីឡូវាភ្លៀងអីចឹងណាចឹងសម្រាប់មួយមួយដែលគាត់ចង់មកជាប្រភេទកណាត់ជូតទៅក្នុងឃ្លាំងនៅមានណាមួយមួយតិចថាខ្ញុំមកអស់អស់ពីឃ្លាំងអត់ហ៊ាន chat សួរអីនៅមាន chat សួរមកបងបងចង់មកអាវម៉ូតក៏បានអាវកណាត់ជូតក៏បានចាចឹងជួយ follow ហើយ share វីដេអូម្នាក់មួយផងណាដើម្បីទទួលបាន discount បន្ថែមទៀតអរគុណច្រើនច្រើនធំធំមែនតើbye bye.